សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយនៅថ្ងៃនេះខ្ញុំយករឿងបែបរន្ធត់យកមកធ្វើការ review បាទដែលរឿងនេះជារឿងបន្ទាប់ពីរឿង Insidious ហើយវាមានចំណងជើង Insidious ដែរតែជា Insidious Chapter 2បាទហើយរឿងនេះគឺទទួលបានជោគជ័យមែនទែនវាចំណាយក្នុងការថតអស់ត្រឹមតែ6លានដុល្លារប៉ុណ្ណោះប៉ុន្តែវាអាចរកចំនួនបានរហូតដល់161លានដុល្លារបាទដើម្បីកុំឲ្យខាតពេលយូរយើងចូលមកដល់រឿងរបស់យើងតែម្ដងប៉ុន្តែមុននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមទៅអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងទាំងអស់គ្នាបាទដើម្បីទទួលបាន Movie Review និងវីដេអូផ្សេងៗជាច្រើនទៀតបាទដើម្បីកុំឲ្យខាតពេលយូរយើងចូលមកដល់សាច់រឿងយើងតែម្ដងនៅឆ្នាំ1986 Lorraine Lambert បានអញ្ជើញហៅអ្នកជំនាញខាងបិសាចដែលឈ្មោះ Elise Rainer ដើម្បីជួយកូនប្រុសរបស់នាងឈ្មោះ Josh ដែលកំពុងត្រូវបានដើរតាមដោយវិញ្ញាណខ្មោចស្រីចំណាស់ម្នាក់បន្ទាប់ពីបានជួបប្រទះនៅបាតុភូតដែលមិនធម្មតានៅក្នុងផ្ទះ Lambert Elise ប្រាប់ Lorraine ថាពួកគេត្រូវតែលុបបំបាត់សមត្ថភាពឆ្លងទៅ Astral Plane របស់ Josh ដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនរបស់គាត់25ឆ្នាំក្រោយមកភរិយារបស់ Josh ឈ្មោះ Renai Lambert កំពុងស្ថិតក្រោមការសាកសួរអំពីការស្លាប់របស់ Elise ដែលបានកើតឡើងនៅក្នុងរឿង Insidious ភាគមុននាងត្រូវបានគេព្រមានថាប្រសិនបើស្នាមម្រាមដៃរបស់ Josh ត្រូវបានគេរកឃើញនៅកន្លែងឧក្រិដ្ឋកម្មនោះគាត់នឹងត្រូវបានកាត់ទោសពីបទឃាតកម្មរបស់ Elise Josh Renai និងកូនកូនរបស់ពួកគេគឺ Dalton Foster និង Kali ផ្លាស់ទីលំនៅទៅផ្ទះថ្មីដែលជាផ្ទះរបស់ Lorraine មិនយូរប៉ុន្មានពួកគេចាប់ផ្ដើមជួបប្រទះនឹងព្រឹត្តិការណ៍ចម្លែកចម្លែកម្ដងទៀតដែលមានលក្ខណៈដូចផ្ទះមុនរបស់នាងដែរ Specs និង Tucker ដែលជាដៃគូសហការរបស់ Elise បានស្វែងរកនៅអ្វីមួយនៅផ្ទះរបស់ Elise និងបានប្រទះឃើញខ្សែវីដេអូដែលជាការស៊ើបអង្កេតកាលពីឆ្នាំ1986នៅពេលពិនិត្យមើលពួកគេបានរកឃើញថាមាននរណាម្នាក់ឈរនៅពីក្រោយ Josh នៅក្នុងវីដេអូដែលនៅពេលនោះ Josh គឺគ្រាន់តែជាក្មេងម្នាក់ប៉ុណ្ណោះនៅព្រឹកបន្ទាប់ដាល់តុនបានប្រាប់ម្ដាយរបស់គាត់ថាគាត់បានយល់សັບអាក្រក់ដែលតាក់ទងនឹងស្ត្រីម្នាក់ដែលស្លៀកសម្លៀកបំពាក់ពណ៌សក៏ដូចជាបានលឺសូប៉ារបស់គេឈ្មោះ Josh នោះគាត់បាននិយាយទៅនរណាម្នាក់ដែលមើលមិនឃើញរីឯទទួលបានការទេប្រាប់ពីប៉ូលីសដោយបញ្ជាក់ថាស្នាមម្រាមដៃនោះគឺមិនត្រូវគ្នានឹង Josh នោះទេបានសេចក្តីថាការពីខ្សែភាពយន្ត Insidious វគ្គមុនគឺយើងបានឃើញ Josh គាត់ហក់មកច្របាច់កអេលីសរហូតដល់ស្លាប់ប៉ុន្តែដោយប៉ូលីសធ្វើការពិនិត្យមើលទៅស្នាមម្រាមដៃដែលច្របាច់កអេលីសនោះគឺមិនមែនជាស្នាមម្រាមដៃរបស់ Josh នោះទេភ្លាមៗនោះស្រាប់តែមានស្ត្រីស្លៀកពាក់សម្នាក់បានលេចមុខចេញមកហើយធ្វើការវាយប្រហារដល់នាងដែលធ្វើឲ្យនាងសន្លប់បន្ទាប់មក Josh ក៏បានលើកនាងដាក់ទៅលើសាឡុងនិយាយដល់លោក Josh វិញគាត់បានឮសំឡេងអ្វីប្លែកៗនៅជុំវិញគាត់ដែលបញ្ជាឲ្យគាត់សម្លាប់គ្រួសាររបស់គាត់ទាំងមូលនិយាយមកដល់ Lorraine វិញនាងបានមកទស្សនា Spec និង Tucker ដែលពួកគេបានបង្ហាញនៅខ្សែអាត់ដែលបង្ហាញពី Josh កាលពីនៅវ័យជំទង់ដែលកាលពីពេលនោះមានអ្វីម្យ៉ាងចូលនៅពីខាងក្រោយ Josh វ័យក្មេងពួកគេតាក់ទងអតីតមិត្តរួមការងាររបស់ Elise ឈ្មោះ Carl ដែលព្យាយាមតាក់ទងនឹងវិញ្ញាណរបស់ Elise ដើម្បីសួរតាក់ទងនឹងរឿងនោះបន្ទាប់មកពួកគេត្រូវបានគេប្រាប់ឲ្យរកចម្លើយនៅបន្ទាយពេទ្យមួយដែលគេបោះបង់ចោលដែលជាកន្លែងដែល Lorraine ធ្លាប់ធ្វើជាគ្រូពេទ្យនៅទីនោះពេលមកដល់ Lorraine បានរៀបរាប់ពីរឿងរ៉ាវរបស់អ្នកជំងឺម្នាក់ឈ្មោះ Parker Crane ដែលត្រូវបានគេនិយាយថាគាត់បានគ្រៀវពងស្វះរបស់គាត់ដោយខ្លួនឯងពីថ្ងៃក្រោយមក Lorraine បានឃើញ Parker នៅក្នុងជណ្ដើរយន្តនៅពេលដែល Lorraine បានមកសួរគិលានុបដ្ឋាយិកាថាហេតុអ្វីបានជាគេអនុញ្ញាតឲ្យ Parker ដើរតាមចណ្ដាយយន្តបែបនេះបន្ទាប់មកគិលានុបដ្ឋាយិកានោះក៏បានតបវិញថា Parker គឺបានស្លាប់ទៅហើយ Lorraine និងក្រុមរបស់នាងបានទៅផ្ទះរបស់ក្រុមគ្រួសារ Crane ដែលពួកគេរកឃើញបន្ទប់សម្ងាត់មួយនៅក្នុងនោះពួកគេបានរកឃើញសាកសពជាច្រើនដែលស្លៀកពាក់ឈុតអាពាហ៍ពិពាហ៍និងមានកាសែតមួយដែលបង្ហាញថា Parker គឺជាធិរករដែលត្រូវបានគេហៅថាកូនក្រមុំស្លៀកពាក់ខ្មៅបានធ្វើការចាប់និងសម្លាប់ស្ត្រីវ័យក្មេងជាច្រើនខណៈគាត់បានស្លៀកពាក់តែងខ្លួនជាស្រីត្រឡប់មកដល់រាងកាយរបស់ Josh វិញវាបានចាប់ផ្ដើមចុះខ្សោយបន្តិចម្ដងហើយ Renai ដឹងថានេះដោយសារតែគាត់ត្រូវបានវិញ្ញាណសន្ធិដ្ឋ Lorraine ទទូចថាពួកគេទាំងអស់គ្នាត្រូវតែរត់គេចពី Josh Local Spec និង Tucker បានមកដល់ផ្ទះ Josh ដើម្បីដាក់ថ្នាំសណ្ដំប៉ុន្តែ Josh ដែលត្រូវបានខ្មោចកាន់កាប់នោះបានដឹងខ្លួនមុនហើយបានបង្ក្រាបអ្នកទាំង3នោះបានបន្ទាប់មកលោកខាក៏បានភ្ញាក់ដឹងខ្លួននៅក្នុងពិភពវិញ្ញាណ The Further ដែលគាត់បានជួបវិញ្ញាណរបស់ Josh និង Elise វាត្រូវបានគេបង្ហាញថាពេលវេលាផ្លាស់ទីគឺมันមានតាមលំដាប់លំដោយទេនៅក្នុងឋាន The Further នេះហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺ Josh អាចប្រស័យតាក់ទងជាមួយខ្លួនគាត់កាលពីនៅក្មេងបានដើម្បីរកទីតាំងផ្ទះរបស់ Parker នៅ The Further នេះ
នៅក្នុងពិភពមនុស្សចសខ្លាំងខ្លាយដែលបានត្រូវកាន់កាប់ដោយខ្មោចនោះបានធ្វើការវាយប្រហារដល់ Lorraine និង Renai ដោយចាក់សោ Lorraine នៅក្នុងទូ Renai និងកូនកូននាងបានរត់គេចខ្លួនទៅជន់ក្រោមដីរីឯ Dalton បានស្ម័គ្រចិត្តបញ្ជូនប្រលឹងខ្លួនទៅជួយឪពុកនៅក្នុង The Further Josh និងអ្នកផ្សេងទៀតបានរកឃើញផ្ទះរបស់ Parker បន្ទាប់មកពួកគេឃើញម្ដាយរបស់ Parker ឈ្មោះ Michelle ដែលជាស្ត្រីស្លៀកពាក់សបានធ្វើការរំលោភបំពានកូនរបស់គាត់ចំពោះការដែលកូនប្រុសរបស់គាត់ធ្វើសកម្មភាពដូចជាប្រុសព្រោះគាត់ចង់ឲ្យកូនរបស់គាត់ធ្វើដូចជាស្រីគាត់ប្រហែលជាមានបញ្ហាផ្លូវចិត្តបានជាគាត់ចង់ឲ្យកូនប្រុសរបស់គាត់ធ្វើសកម្មភាពនឹងការស្លៀកពាក់ដូចជាស្រីអញ្ចឹង Parker បានសម្លាប់ជនរងគ្រោះជាស្ត្រីទាំងអស់នោះគឺដោយសារតែវាជាការបញ្ជារបស់ម្ដាយគាត់នៅពេលដែលស្វែងរក Michelle នាងនិង Josh ក៏បានប្រយុទ្ធគ្នាElise ជួយសង្គ្រោះ Josh ហើយនាងហាក់ដូចជាបានបំផ្លាញវិញ្ញាណរបស់ Michelle ដែលបានបញ្ចប់ការកាន់កាប់វិញ្ញាណរបស់ Josh ពីការសម្លាប់គ្រួសាររបស់គាត់នៅក្នុងពិភពមនុស្សខ្មោច Parker ក៏បានបាត់ខ្លួនដូចគ្នា Carl និង Josh បានរត់គេចខ្លួនហើយក៏បានជួប Dalton ដែលនាំពួកគេត្រឡប់មកពិភពមនុស្សវិញហើយអនុញ្ញាតឲ្យ Josh បានចូលរាងកាយរបស់គាត់វិញគ្រួសារ Lambert ត្រូវបានជួបជុំគ្នាម្ដងទៀតដោយលោក Josh និង Dalton បានអនុញ្ញាតឲ្យ Carl លុបបំបាត់ការចងចាំនិងសមត្ថភាពដ៏ពិសេសរបស់ពួកគេការធ្វើបែបនេះគឺបញ្ចប់ទំនាក់ទំនងរវាងមនុស្សនិងប្រលឹងបន្ទាប់ពីរឿងគ្រួសារនេះបានចប់មួយរយៈវាក៏មានរឿងមួយផ្សេងទៀតដែលកើតឡើង Speck និង Tucker បានបដិសេធផ្ទះរបស់គ្រួសារមួយដែលកូនស្រីឈ្មោះ Allison ស្ថិតនៅក្នុងស្ថានភាពសន្លប់ហើយមិនអាចបញ្យលបានទេដោយមិនដឹងមូលហេតុវិញ្ញាណរបស់ Elise បានដើរឆ្លងកាត់ពួកគេហើយចូលទៅក្នុងផ្ទះនិងទៅបន្ទប់របស់ Allison នាងឮសំឡេងដ៏ខ្លាំងហើយស្ទុះងើបឡើងយឺតៗក្រឡេកមើលទៅក្បាលរបស់ Allison ហើយនាងក៏ឃើញអ្វីមួយកំពុងឈរមានស្រមោលនៅជ្រុងនៃបន្ទប់បាទរឿងនេះគឺជារឿងដែលខ្ញុំនឹងធ្វើការ review បន្ទាប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នារងចាំទស្សនាទាំងអស់គ្នាហើយក៏សូមអរគុណចំពោះការទស្សនារបស់អ្នកកុំភ្លេចចុច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា